នគរបាលស្រុកព្រៃនប់ឃាត់ខ្លួនបរិភពីអ្នកបញ្ជូនខ្លួនទៅស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុសំណងលំនៅឋានអិលធីលំនៅឋានក្នុងក្តីស្រមៃផ្ដល់នោះសុភមង្គលអស់មួយជីវិតខេត្តព្រះសីហនុបរិភពីអ្នកត្រូវបាននគរបាលស្រុកព្រៃនប់ចាប់បញ្ជូនខ្លួនទៅស្នងការខេត្តព្រះសីហនុនារាសៀថ្ងៃទី13ខែមេសាឆ្នាំ2021នៅចំណុចអូត្រៀភូមិពូធឿងឃុំបិតត្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុ ប្រពន្ធពីប្រជាពលរដ្ឋនៅតំបន់ខាងលើបានឲ្យដឹងថាមុនពេលចាប់ខ្លួនបរិភពីអ្នកនោះមានក្រុមជាងនិងម្នាក់ដែលអះអាងថាជាមេការរបស់យីភូបានមកសាងសង់របងកាត់ផ្លូវប្រជាពលរដ្ឋដែលមានទីលំនៅនៅតំបន់ខាងលើមិនឲ្យឆ្លងកាត់ហើយប្រជាពលរដ្ឋក៏បាននាំគ្នាទៅរេរាំងនិងបានវាយរបងនោះចេញមិនឲ្យសាងសង់កាត់ផ្លូវពួកគាត់ដើរកន្លងមក លោកលឹមវុនអាយុ56ឆ្នាំនិងអ្នកស្រីច័ន្ទធូអាយុ35ឆ្នាំមានទីលំនៅនៅភូមិពូធឿងឃុំបិនត្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុតំណាងឲ្យប្រជាពលរដ្ឋនោះបានលើកឡើងថាប្រជាពលរដ្ឋពួកគាត់រស់នៅជាក់ស្ដែងនៅតំបន់ខាងលើនេះជាង200គ្រួសារមានលំនៅឋាននិងអាស្រ័យផលដំណាំបន្តិចបន្តួចនៅទីនោះពួកគាត់លើកឡើងទៀតថាកន្លងមកដីក្រុមហ៊ុននៅម្ខាងប្រឡាយខាងត្បូងឯណោះទេ ដល់ពេលធ្វើរបងបៃជាដំណាងក្រុមហ៊ុនធ្វើរបងហុំពាត់មកខាងជើងប្រឡាយដែលក្រុមហ៊ុនបានកាយហុំពាត់ដីខ្លួនកន្លងមកទៅវិញមិនតែប៉ុណ្ណោះបានធ្វើរំលោភយកផ្លូវដែលប្រជាពលរដ្ឋធ្លាប់បានដើរកន្លងមកជាយូរយារណាស់មកហើយពលរដ្ឋលើកឡើងទៀតថាបរិភពីអ្នកដែលសមត្ថកិច្ចនគរបាលចាប់ខ្លួនកាលពីរសៀលថ្ងៃទី13ខែមេសាឆ្នាំ2021កន្លងទៅនេះមានឈ្មោះវ៉ាន់អូនហៅម៉ាប់ នឹងឈ្មោះហេងសុគិនអ្នកទាំងពីរនាក់រស់នៅភូមិពូធឿងឃុំបិតត្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុអ្នកទាំងពីរនាក់ដែលនគរបាលចាប់ខ្លួននោះមិនពាក់ព័ន្ធក្នុងរឿងនេះទេចាប់ដោយមានការភ័ន្តច្រឡំពលរដ្ឋជាច្រើនអ្នកនៅតំបន់នោះចោទប្រកាន់ថាមេការរបស់យីភូបានធ្វើរបងបិទផ្លូវដីក្រហមដែលពួកគាត់ប្រើប្រាស់រៀងរាល់ថ្ងៃកន្លងមកពុំដែលមាននរណាម្នាក់ហាមឃាត់អ្វីឡើយ ហើយធ្វើដំណើរតាមផ្លូវនេះរាប់ឆ្នាំដោយសេចក្តីសុខនិងសវត្ថិភាពទៀតផងទើបតែថ្ងៃកាត់ហេតុខាងលើទើបមានគេមកធ្វើរបងហុំពាត់យកផ្លូវធ្វើជាកម្មសិទ្ធិខ្លួនទៅវិញជាចុងក្រោយពលរដ្ឋនៅតំបន់ខាងលើអំពាវនាវសុំឲ្យគ្រប់ភាគីចូលរួមដោះស្រាយដោយសន្តិវិធីនិងស្នើសុំឲ្យមានការដោះលែងប្រជាពលរដ្ឋពីអ្នកខាងលើដែលត្រូវសមត្ថកិច្ចនគរបាលចាប់ខ្លួនឲ្យមានសេរីភាពឡើងវិញ លោកហួយ៉ៃអធិការនគរបាលស្រុកព្រៃនប់បានឲ្យដឹងថាក្មួយយីភូបានប្តឹងពលរដ្ឋជាច្រើនអ្នកករណីវាយបំផ្លាញរបងថ្មរបស់ក្រុមហ៊ុនតែចាប់បានតែ២អ្នកតែប៉ុណ្ណោះនៅសល់ច្រើនអ្នកទៀតមិនទាន់បានចាប់ខ្លួននៅឡើយលោកហួយ៉ៃលើកឡើងទៀតថាការចាប់ខ្លួននេះមូលហេតុក្រុមប្រជាពលរដ្ឋទាំងនោះនាំគ្នាវាយបំផ្លាញរបងថ្មរបស់ក្រុមហ៊ុនយីភូនៅចំណុចជាប់តំបន់ក្បាលឆាយខាងក្រោយតំបន់សេដ្ឋកិច្ចពិសេសបិទត
ាក់ពាក្យបណ្ដឹងប្រជាពលរដ្ឋនោះហើយជាអ្នកពាក់ព័ន្ធករណីខាងលើអ្នកសារព័ត៌មានយើងមិនអាចសុំការបំភ្លឺបានឡើយព្រោះមិនមានលេខទូរស័ព្ទទំនាក់ទំនងខ្ញុំជាអំបូស័តដែលមានដើមកំណើតនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាយើងជាយូរណាស់មកហើយខ្ញុំជាសត្វដែលរស់នៅប្រកបដោយអនាម័យរបៀបរៀបរយនិងវិន័យត្រឹមត្រូវបំផុតនៅក្នុងសម្បុកខ្ញុំមេខ្ញុំនីមួយៗត្រូវបានបែងចែកតួនាទីភារកិច្ចនិងការទទួលខុសត្រូវយ៉ាងច្បាស់លាស់សត្វខ្ញុំធ្វើការប្រមូលទឹកដមនិងលំអងផ្កាពីផ្កានានានៅក្នុងតំបន់ដែលពួកវារស់នៅយកមកចម្រាញ់តាមបែបធម្មជាតិបង្កើតបានជាទឹកខ្មុំដ៏មានឱជារសនិងជាឱសថដល់ពួកកែស័ក្តិសិទ្ធិកសិដ្ឋានរបស់យើងមានអ្នកជំនាញជាច្រើនពោពេញដោយចំណេះដឹងនិងបទពិសោធន៍យ៉ាងត្រឹមត្រូវនិងច្បាស់លាស់ក្នុងកិច្ចការចិញ្ចឹមថែរក្សានិងប្រមូលផលទឹកខ្មុំតាមបែបធម្មជាតិពិតៗកសិដ្ឋានស្ដេចខ្មុំផ្ដល់ជូនទឹកខ្មុំសុទ្ធធានាគុណភាព 100% ទំនាក់ទំនងជាវយកទុកប្រើប្រាស់និងលក់បន្តតាមរយៈលេខទូរស័ព្ទ016 399 033 012 399 033សូមអរគុណ